សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបានមានមុខម្ហូបមួយមុខទៀតហើយគឺទាលីងកូនសក្រីបាទជាមួយនឹងស្លឹកក្រូចសើចបាទហើយមុខម្ហូបមួយមុខនេះគឺយើងអត់ពិបាកធ្វើទេគឺងាយៗតែម្ដងបាទហើយថ្ងៃនេះខ្ញុំបានមានទាមួយតែម្ដងសម្រាប់យកមកធ្វើបាទហើយជាដំបូងយើងត្រូវលាងទានឹងឲ្យស្អាតមកណាបងប្អូនណាបាទយើងលាងវាឲ្យស្អាតមកបាទក្លុកក្លៀតក្លុកកន្លែងណាអីគាត់ថាយើងពេលដែលយើងបោចហើយយើងលាងវាអត់តន់ស្អាតអត់តន់អីអញ្ចឹងណាបាទអញ្ចឹងយើងត្រូវសម្អាតវាមួយសារទៀតបាទដោយសារតែវាមានរោមច្រើនបងប្អូនណាវាមានរោមច្រើនបាទមានរោមទូចអីចឹងយើងបាច់វាចេញអស់ទៅណាយើងបាច់វាចេញអស់ទៅបាទហើយចំពោះវាហ្នឹងក៏យើងបកវាចេញឲ្យស្អាតឲ្យស្អីចឹងទៅបាទហើយជើងវាហ្នឹងជាពិសេសឲ្យស្រោមជើងវាហ្នឹងម្ដងតែម្ដងបងប្អូនណាស្រោមជើងវាគឺយើងត្រូវបកវាឲ្យស្អាតដែរណាហើយយើងលាងវាពីក្នុងផងពីក្រៅផងចឹងមកថាយើងស្អាតហើយបាទយើងយកទៅចិញ្ច្រាំបងប្អូនណាបាទឥឡូវយើងដល់កន្លែងចិញ្ច្រាំហើយបងប្អូនណាចឹងដំបូងយើងកាត់ជាពីរមកទាហ្នឹងណាយើងកាត់ជាពីរមកព្រោះថាទាយើងមួយបាទទាមួយចឹងយើងកាត់ជាពីរមកបងប្អូនណាហើយយើងច្រាំវាដុំទៅបាទហើយនេះខ្ញុំច្រាំមកហើយតែវីដេអូខ្ញុំធ្វើកាត់ទេបើធ្វើវែងហ្នឹងអូវែងណាវីដេអូវែងបាទតែនេះយើងច្រាំអ្នកដូចខ្ញុំធ្វើអញ្ចឹងបាទយើងច្រាំវាដុំសេចតែបងប្អូនចង់បានដុំធំទៅបងប្អូនចង់បានដុំតូចអីតូចទៅបាទហើយសម្រាប់ខ្ញុំកាប់ប៉ុណ្្នេះហើយដោយសារចង់ឲ្យវាចូលគ្រឿងអីល្អអញ្ចឹងណាបងប្អូនណាបាទពេលយើងឆាទៅគឺវាចូលគ្រឿងល្អមែនតើបាទពេលយើងកាប់ដុំតូចប៉ុណ្ណឹងណាហ្នឹងហើយអូខេហើយទៅមុខទៀតបាទគឺយើងពេលដែលយើងកាប់ហើយគឺយើងយកមកដាក់ចានម្លែកមកណាដាក់វាម្លែកមកដូចដែលខ្ញុំធ្វើប្រាប់អញ្ចឹងណាហើយបន្តមកទៀតគឺយើងរៀបចំគ្រឿងម្ដងបាទអញ្ចឹងគ្រឿងយើងមានគល់សក្រីអញ្ចឹងណាបងប្អូនជាពិសេសគឺគល់សក្រីយើងនឹងតែម្ដងពេលដែលយើងលាងសម្អាតវាហើយគឺយើងយកមកហាន់វាបែបនេះណាបងប្អូនណាបាទយើងហាន់វាទូចល្មមទៅបងប្អូនណាកុំឲ្យធំពេកហ្នឹងហើយយើងស្នុកលីងវាបាទហើយបន្ទាប់ពីយើងហាន់គ្រឿងហាន់អីហើយបាទយើងដាក់ខ្លាញ់នៅខ្ទះយើងមកឲ្យក្តៅមកបាទអញ្ចឹងខ្លាញ់ក្នុងខ្ទះហ្នឹងពេលដែលក្តៅល្អចាំយើងដាក់គ្រឿងដាក់អីចូលអញ្ចឹងណាបាទដើម្បីថាឲ្យវាឆ្អិនល្អបាទឲ្យវាឆ្អិនល្អឲ្យវាក្រហមមើលទៅទំនងតែម្ដងណាបាទឥឡូវយើងចាប់ផ្ដើមលីងកូនសក្រីបងប្អូនណាយើងលីងវាបាទយើងលីងវាបតើយើងអង្គាយវាអញ្ចឹងទៅឲ្យដើម្បីឲ្យខ្លាញ់ហ្នឹងហើយនឹងកូនសក្រីហ្នឹងឲ្យវាស្រួយហ្នឹងហើយបន្តមកទៀតយើងដាក់សាច់ក្រូចសើចដាក់ចូលអញ្ចឹងណាយើងដាក់ខ្ទឹមដាក់អីអញ្ចឹងណាបងប្អូនណាហ្នឹងហើយអូខេហើយយើងលីងវាលីងចុះលីងឡើងអញ្ចឹងឲ្យវាឈ្ងុយបាទឲ្យវាឈ្ងុយបាទយើងថែមគ្រឿងវាក្រោយទៀតអញ្ចឹងណាបងប្អូនហ្នឹងហើយញ៉ាំដូចដែលខ្ញុំធ្វើអញ្ចឹងបងប្អូនឃើញទេលីងទៅលីងមកអញ្ចឹងទៅណាលីងយើងកូនសក្រីយើងមើលវាតែណាតើតើវាក្រហមស្អាតឬមួយក៏បងប្អូនចង់បានស្រួយពេកបងប្អូនចង់បានលក្ខណៈរាងនៅស្រស់អញ្ចឹងក៏បានដែរបាទតែសម្រាប់ខ្ញុំចង់បានរាងក្រហមបន្តិចបាទរាងក្រហមបន្តិចដើម្បីឲ្យវាឈ្ងុយមែនតើព្រោះថាយើងខ្លាចឆ្អាបខ្លាចអីចឹងណាបងប្អូនណាហ្នឹងហើយដោយសារតែយើងបានស្រស់ទេបាទខ្ញុំធ្វើតែស្រស់ទេដោយសារតែពេលដែលយើងស្រស់ទៅវាអាចបាត់បង់រសជាតិដើមអីចឹងណាហ្នឹងហើយសំខាន់គឺយើងលីងគ្រឿងឲ្យតែឈ្ងុយទៅឲ្យតែឆ្អិនល្អទៅពេលដែលយើងដាក់សាច់ទៅយើងអត់ខ្លាចថាមានឆ្អាបមានអីទេហើយបន្តមកទៀតពេលដែលគ្រឿងយើងឈ្ងុយហើយយើងដាក់សាច់យើងចូលមកណាដូចដែលខ្ញុំដាក់បងប្អូនណាឃើញទេសាច់ទាយើងដាក់មកបន្តមកយើងកូរត្រឡប់វាណាហ្នឹងហើយកូរត្រឡប់វាឲ្យវាចូលដល់គ្រឿងដែលយើងលីងហ្នឹងណាហើយគ្រឿងយើងកុំភ្លេចអត់សោះស្លឹកក្រូចសើចហើយនឹងរំដេងបាទរំដេងយើងហ្នឹងយើងត្រូវតែដាក់បាទដើម្បីវាកាត់ឆ្អាបកាត់អីចឹងណាបងប្អូនណាអូខេហ្នឹងហើយលីងយើងត្រឡប់វាធ្វើម៉េចឲ្យសាច់ហ្នឹងវាចូលនឹងគ្រឿងល្អបងប្អូនណាឲ្យវាចូលនឹងគ្រឿងល្អមកអូខេបន្តមកទៀតយើងថែមគ្រឿងតិចទៀតយើងមានអំបិលមានស្ករបាទយើងមានប៊ីចេងមានម្សៅរ៉ូឌីអីចឹងទៅបាទនេះម្សៅរ៉ូឌីយើងដាក់ថែមវាតិចចឹងដែរបាទយើងដាក់នៅគ្រឿងហើយយើងដាក់នៅនេះទៀតបាទអូខេបើបងប្អូនចូលចិត្តផ្អែមបងប្អូនដាក់ស្ករនឹងច្រើនចឹងទៅបើបងប្អូនចូលចិត្តប្រៃបងប្អូនដាក់អំបិលហ្នឹងរាងចាស់បន្តិចចឹងណាបាទហើយបន្តមកយើងអត់ភ្លេចទេរឿងទឹកប្រេងខ្យងបាទត្រូវតែដាក់បាទទឹកប្រេងខ្យងគឺធ្វើឲ្យឈ្ងុយបាទគឺធ្វើឲ្យឈ្ងុយឲ្យមានរសជាតិឲ្យឆាឲ្យសម្លឲ្យយើងហ្នឹងគឺវាមានរសជាតិឈ្ងុយតែម្ដងបាទប្រេងខ្យងបាទ
នេះបងប្អូនឃើញទេពេលដែល link ចូលគ្រឿងអញ្ចឹងបងប្អូនចាប់ដើមចេញសុផាន់ភាពតិចៗណាអូខេអញ្ចឹងយើងគ្របទុកមួយឡៃសិនមកបន្ទាប់ពីយើងគ្របហើយយើងបើកគ្របចេញនេះវាសពប៉ុណ្នេះបងប្អូនណាចិត្តឆ្អិនហើយបាទយើងចិត្តឆ្អិនហើយពេលយើងរងាស់ដល់តួតារីងទឹកហ្នឹងបងប្អូនណាតួតាដាច់ទឹកហ្នឹងណាដោយសារយើងធ្វើវាឲ្យឆ្អិនល្អមែនតើបាទយើងធ្វើវាឲ្យឆ្អិនល្អមែនតើដើម្បីយើងហូបទៅយើងអត់ខ្លាចបាទយើងអត់ខ្លាចយើងអត់ញើតអីចឹងណាបាទនេះបងប្អូនឃើញទេអាការដែលយើងឆាហ្នឹងគឺយើងឆាតតែដាច់ទឹកហ្នឹងណាតតែដាច់ទឹកតតែសាច់ទាហ្នឹងចាប់ដើមក្រហមបាទចាប់ដើមក្រហមហើយយើងមើលទៅថាឆ្អិន 100% តែម្ដងណាបានយើងចាប់ដើមលើកដាក់ចានដែរចឹងទៅបាទតែបងប្អូនបើចង់បានបងប្អូនដែលចូលចិត្តយ៉ាងស្រស់ក៏បានដែរហ្នឹងតាមចិត្តបងប្អូនណាអូខេបន្តមកទៀតចុងក្រោយគឺយើងឆ្អិនហើយយើងចាប់ដើមដួសដាក់ចានណាបងប្អូនណានឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងបងប្អូនណាសូមជួយចុច Subscribe Channel YouTube ខ្ញុំបានអ្នកមួយផងបាទសូមអរគុណ